សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងហ្គេមព្រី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 ភ្លើងភ្លើងភ្លើងអេតគិតថ្លៃ អូចាប់អត់ហើយចាប់អត់ហើយ បាទអ្នកទាំងអស់គ្នាបាទគឺចូលក្បាលវីដេអូម្ដងដល់បានខៀលមួយបាទហើយបាទយើងមកធ្វើការដកស្រង់វីដេអូនៅកាលពីយូរយាលងណាមកហើយជាមួយនឹងវីដេអូដ៏កញ្ចាស់ អញចា អ្នកគ្នាបាទគឺវីដេអូសល់តាំងពីជំនាន់ណាជំនាន់ណីបាទធ្វើការមកដកស្រង់យកមកសង្ខេបខ្លីៗចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនាបាទឥឡូវធ្វើការចូលវីដេអូយើងតំណងបាទបាញ់អាប៉ែនេះមួយដាក់ផ្លាប់ផ្លាប់ផ្លាប់ខុសបាទហើយលូតដាក់មួយទៀតបែកក្បាល អើយអញព្រមបែនអញដាក់ក្បាលមកកំប៉ុងទឹកលើអញ បាលមួយអត់ណុកទេបាទលូតដាក់មួយទៀតអត់ណុកក្បាលតាន់ចុងក្រោយងាប់បាទខ្លាំងមកស្មានតែខ្លាំងមកខ្លាំងជាមួយនឹងរិនស្លោកកោមិនកើតលើធ្វើការឃើញគេកំពុងស៊ីទ្របស្នេពីចង្ងាយដាក់ផ្លាប់ផ្លាប់ផ្លាប់បែកផ្លោកបាត់ទៅហើយបាទលើធ្វើការមួយមួយសិនខ្លាចគេមនុស្សគេបាទមនុស្សបាញ់មកពីមុខទេបាទ enemy បាទលើធ្វើការបុកចូលហើយគេកំពុងប៉ះគ្នាបាទធ្វើការទៅស៊ីរបស់របរសានបានគ្នាចាំយើងបន្តទៅមុខទៀតលើកាត់វីដេអូមកប៉ះជាមួយនឹង Haruto ដាក់មួយផ្លាប់ skill Haruto ដល់សែនកញ្ចាស់នៅតាំងពីជំនាន់ណាជំនាន់ណីបាទតែវីដេអូហ្នឹងអ្នកគ្នាដឹងស្រាប់ហើយវីដេអូខ្ញុំទៅមិនដកស្រង់មកវិញអ្នកគ្នាបាទខានផុសយូរបាទអញ្ចឹងទុកចោលយូរនឹងធ្វើការមកសង្ខេបខ្លីៗបាទសង្ឃឹមអ្នកគ្នាចូលចិត្តជួយ like ជួយ share ម្នាក់មួយផងបាទចុច subscribe ចុច like បាទ follow ម្នាក់មួយផងបាទឥឡូវយើងធ្វើការប៉ះបែកនឹងមួយបងបោកឈាមបាទលើលូតបាយមួយស្មើបាទអូណាមួយណាចេះមួយណាចាញ់ដល់តែខ្ញុំឈ្នះហើយបាទឃើញទេមកខ្លាំងជាមួយរិនស្លកកោមិនកើតបាទធ្វើការដាក់ឲ្យស្រួលមើលសិនបាទខ្លាចគេលោបបាញ់មកបាទឥឡូវកាត់វីដេអូម្ដងទៅនេះទៅហើយបាទយើងធ្វើការចាប់ស៊ីឈ្នួលបាញ់ដល់ពាក់នេះមិនទាន់ធ្វើអីបងដាក់ងាប់គ្នាងាប់បាទឥឡូវពាក់នោះដូចជាបាញ់ស្នេហ៍លុត Nice. ទូដាក់មួយប៉ាំងបែកក្បាលខ្ទេចប៉ាំងបែកក្បាលលេនសូតដោយធ្វើការប៊ីងាប់របស់គិតដែរណាច្បាស់ដែរស្នេហ៍ឥឡូវធ្វើការកាត់នេះហោះមកដល់នេះទៀតហើយឃើញគេកំពុងតែរត់ផ្លាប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 ់អត់មើលក្រោយទេបាទដឹងបាញ់ពេលណាពេលណីធ្វើបាបគ្នាដល់កឥឡូវធ្វើការបានមកខៀលទៀតហើយបាទនៅតែមួយអ្នកទៀតទេធ្វើការដាក់តកក់ផ្លែផ្លប់ផ្លែផ្លប់មិនមកទេភ័យហើយភ័យពងញើហើយអាមួយស្មើហ្នឹងភ័យយើងអានៅគ្នាច្រើនទៀតអូស្អីដល់ស្អីបាទគាត់ដាក់ skill ញ៉ៃញ៉ៃពីហ្នឹងធ្វើបាបខ្ញុំឥឡូវជិះស្អីហើយយើងដាក់ទៅវិញមកស៊ីក្របបែកប៉កែប៉កែឥឡូវទៅមើលសិនណាឈ្នះណាចាញ់មើលទៅដឹងខ្ញុំឈ្នះទៅហើយមកលេងមកមួយថ្ងៃហើយបើមិនឈ្នះគេទេស្បៃប្រយទៅកាប់បោះក្របបែកបោះឲ្យគិតភ័យលទ្ធផលចុងក្រោយងាប់បាត់។